ដាក់កធំទេមកយកទឹកត្រីកោះកុងមកចាក់ចូលមកហ្នឹងហើយដាក់មួយមកឆ្ងាញ់បាទសួស្តីថ្ងៃនេះបងប្អូនអរគ្នាថ្ងៃនេះគឺមកដល់កន្លែង oyster តែម្ដង oyster នេះគឺជាប់នៅថ្មបងប្អូនណាធ្លាប់តែឃើញគេថតធ្លាប់តែមើលវីដេអូថ្ងៃនេះបាទមកដល់ផ្ទាល់ oyster វាជាប់ថ្មអញ្ចឹងបាទយើងលេងទឹកកសាមកហើយយើងកោះវាឲ្យមកបន្ទាប់មកយើងដាក់កធំទេចូលមកជាមួយនឹងទឹកត្រីបងប្អូនអូជិតមែនតើបាទអើចាក់ទឹកត្រីចូលមកណាហើយចាក់ទឹកត្រីចូលមកអើមួយមួយប្រយ័ត្នកពុំទឹកត្រីខានអ្នកផោឡអឆ្វាច់បាទអញ៉ាំមកអើមកមកជិតតែម្ដងបងប្អូននេះស្លាប់មកឆ្ងាញ់ណាស់ជិតបងប្អូនអើយបាទទេសភាពនិយាយ top 3បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានធ្វើវីដេអូមួយទៅដើររក oyster បាទទៅជីកកោះ oyster នៅតំបន់ព្រៃកោងកាងហើយតំបន់នេះយើងមុនទៅដល់ព្រៃកោងកាងយើងឆ្លងភូមិរបស់អ្នកភូមិបាទបន្ទាប់មកយើងឆ្លងជីកាត់ស្រែអំបិលដែលមានទេសភាពស្អាតមែនទែននិយាយពីទេសភាពវាស្ដាយបងប្អូនអើយកັບសេរីតែម្ដងហើយនេះហើយយើងបានមកដល់អឺទីតាំងស្រែអំបិលហើយប៉ុន្តែស្រែអំបិលបងប្អូនអើយល្អតិចបងប្អូនបាទធ្វើដំណើរខែភ្លៀងល្អតិចបាទកាមេរ៉ាថតខាងក្រៅនេះចង់ដួលតែម្ដងហើយក៏មកដល់បានជួបបងប្រុសកំពុងតែបងសំឡាញ់សុំក៏ថតមួយសិនបាទមុននឹងយើងចូលទៅដល់កន្លែងយើងសុំថតមួយសិនបាទបានក្លីខ្លះដែរបាទសម្លាញ់នេះបានមករួចមកសម្លបងប្អូនបាទហើយបន្ទាប់ពីយើងថតបងបងសម្លាញ់ហើយយើងបើបន្តដំណើរទៅកន្លែងដែលយើងកោះ oyster តែម្ដងបាទបាទបងប្អូនដល់អស់គ្នាវិញយើងបានមកដល់ហើយបាទទេសភាពស្អាតមែនតើឃើញដល់អូយហិតភ្លៀងចោលទៅមកមកអើយភ្លៀងភ្លៀងភ្លៀងដល់តហើយបាទហើយ slow mo បងប្អូនមើលទេសភាពនេះស្អាតមែនទែននេះតំបន់នេះគឺជាតំបន់ដែលសម្បូរទៅដោយព្រៃកោងកាងដើមឈើចម្រុះបងប្អូនណាបាទហើយកាមេរ៉ាយើងដាក់ slow mo ឲ្យមើលបន្តិចទេសភាពនោះបងប្អូននេះនោះ oyster ជាប់នៅអាឬកោងកាងពេញនឹងអស់យកទៅណាបងប្អូននេះធ្វើហូបយីថ្ងៃក៏អត់ដែរទេសភាពស្អាតមែនទែនបាទបាទបងប្អូនយើងក៏បានមកដុំហើយកាព្រោះไป oyster មកដុំថ្មនេះគឺជិត100គ្រាប់បាទគួរញ៉ាំពីរនាក់ក៏មិនអស់ដែរជាមួយនឹងកាមេរ៉ាមែនឥឡូវបានមកដុំទៀតបងប្អូនណាអូយថ្មលើកមក3 4ហើយនេះដាក់4 5 oyster ដែរមកកោសាហើយអាយ៉ាអាយ៉ាហើយបងប្អូនណាកោះយើងមានកំបិតមានបថយដល់បងប្អូនមិនចេះកោះទេតែយើងកោះមិនស្រួលក៏អត់បានទេបងប្អូនបាទយើងមានឧបករណ៍មានញ៉ាំកោះមានអីត្រឹមត្រូវដល់សាកមួយទៀតឈុតបាទហូបឈុតជាមួយថ្មតែម្ដងបាទយើងដាក់ទៅធំទេមកបាទធំទេចូលឲ្យរួចយើងចាក់ពីត្រីលើធំទេមកបាទសាកមួយទៀតជាបងប្អូនអើយមកនេះណាសាកម្ដងមកនេះណាកន្លែងតែមើលខ្ញុំអត់បានហូបទេបាទនេះបាទបីអ្នកកាមេរ៉ាមែនជាមួយនឹងបងនេះណាអត់បានមួយទៀតណាកោះបានកោះបានបាទប៉ះគោមកជាតែម្ដងជលក់តែក្លៀមួយបាទក្លៀងខ្លះបងប្អូនអើយតែសូមអធិស្ឋានជាសារខ្ញុំថតកាមេរ៉ាហ្នឹងថ្ងៃហ្នឹងទឹកចូលកាមេរ៉ាខូចសំឡេងបាទស្រុបសំឡេងកើតលេងចឹងខ្ញុំបញ្ចូលសំឡេងពីលើទៅតាមពិតខ្ញុំចង់ចាក់សំឡេងផ្ទាល់ឲ្យបងប្អូនស្ដាប់ណាប៉ុន្តែអត់លឺបងប្អូនភាសាកាមេរ៉ាយើងចូលទឹកនេះដល់ពេលខូចដល់ពេលអញ្ចឹងថតបានតែរូបតែសំឡេងអត់ចូលហើយឲ្យទៅនេះជាប់នៅក្នុងថ្ងៃឬកោងកាងបងប្អូនស្អាតមែនតើបាទសំបីតែឬកោងកាងនោះក៏មាន oyster ដែរបងប្អូនណាបាទជាប់តាមឬកោងកាងនោះពេញទៅទាំងអស់សត្វ oyster គ្រាន់តែវាមិនសូវធំបងប្អូនណាចូលទៅតែម្ដងហើយអ្នកដែលចង់កំសាន្តមានអីវិទ្យាបាយមកបាទដាក់ទឹកត្រីខុសខុសមកមានអីមិនដល់កោះ oyster ហូបតែម្ដងហើយថ្ងៃនេះឆ្អែតពីពេលបងប្អូនអើយបាទសិតតែ oyster វិញទាំងអស់ព្រៃកោងកាងតែបងប្អូនណាចាំបលេងអាចតាក់ទងបានណាខ្ញុំនាំមកហូបបាទហូប free អត់គិតលុយបងប្អូនណាក៏ខ្លួនឯងហូបខ្លួនឯងបាទចេះឆ្នៃខ្លួនឯងបាទធ្វើឆ្ងាញ់ខ្លួនឯងបាទអត់ដាក់មួយទៀតហើយឆ្វាច់ណែជុំមាត់អជួយបងជួយណាស់បងប្អូនអូចិត្តមែនតើថ្ងៃនេះអូបានមកដុំទៀតណាមកទៀតណាអ៊ុំដល់កថ្ងៃនេះអាថ្មដែលវានៅក្នុងទឹកហ្នឹងឲ្យទៅវាទុំជាប់តែម្ដងបាទហើយមិនភ្លៀងតិចតិចមកស្រេចស្រេចមកអូសម្បូរឲ្យទៅមែនតើបងប្អូនអើយថ្ងៃនេះគ្រប់ហើយថ្ងៃនេះមើលអូយកំដងរបស់គេកាមេរ៉ាថៃកុំលឿនពេកកុំញ័រពេកទុកឲ្យគ្នាផងប្រយ័ត្នអស់បាទក៏អរគុណដល់បងលីណាដែលបានណែនាំទីតាំងកន្លែងឲ្យស្គាល់តំបន់ Oyster ណាហើយតំបន់នេះអត់ឆ្ងាយពីក្រុងកពតប៉ុន្មានទេបងប្អូនមកចម្ងាយប្រហែលជា3 4គីឡូបាទពីក្រុងទេ បងប្អូនចង់មកលេងឯសាតាក់តងមកបានណាយើងនាំមកជុំគ្នាតែម្ដងបាទជាក់ជាក់បងប្អូនអើយឆ្ងាញ់មែនតើដាក់ធំទេមួយទៀតមកបាទជាមួយទឹកត្រីកោះកងមកដាក់ពីលើអាធំទេចាក់មកឆ្វាន់ឆ្វាន់អត់សាមួយទៀតមកកាមេរ៉ាគេតិចឲ្យបងប្អូននេះឆ្ងាញ់ដល់បងប្អូនឃើញទេបាទ oyster ជាប់ថ្មអញ្ចឹងតែនេះឲ្យថ្មមែនតើបងប្អូនបាទមិនកាប់តដល់តែគឺថ្មមែនតើឥឡូវយើងមានទឹកត្រីកោះកងមកកំប៉ុងហើយយើងមានធំទេដាក់កប៉ាល់ឲ្យមកបាទយើងដាក់រកតាមព្រែកចាចាប់ដើមឲ្យពីអ្នកបនេះណែបនេះណែដើមមកប៉ះគឺដើរក្រោយបាទនេះបងប្អូនណានេះ oyster វាជាប់នៅអាព្រៃកងកាងអញ្ចឹងណាណាវាជាប់អញ្ចឹងវាដោះនៅជាប់ទឹកទឹកអញ្ចឹងបងប្អូនបាទនេះនៅឬកោកាងសបោច្រើនណាស់បងប្អូនអូយនេះ oyster oyster ច្រើនណាស់នោះនោះច្រើនបងប្អូននេះ oyster នេះ oyster អខាងនោះទៀតក៏ oyster មកបាទបងប្អូនណានេះយកទៅនេះអយើងគាស់សាកមើលមួយមើលនេះល្មមហូតអូយជាតិបងប្អូនដាក់គោនេះឃើញទេច្បាស់បងប្អូនអើយបាទមកដល់ពណ៌ឃើញមែនណាច្បាស់ជាក់ផ្នែកម្ដងបាទយើងគាស់ដាក់លើកំប៉ុងមកញ៉ាំគាស់ដាក់លើនេះស្មោះបាទចាំគេដាក់លើអាសបកវាហើយយើងប៉ើងអាអាទឹកត្រីយើងមកចាំទីសិនបាទយកវត្ថុទេមកពីកប៉ាវបាទញីញីដាក់លើ oyster បាទបើកជាមួយនឹងទឹកត្រីកោះកងយើងបើកមិនចេញបើខាមួយសិនបាទយើងចេះឆ្នៃខ្លួនឯងទើបយើងឆ្ងាញ់បាទមកចាក់លើណត់អូឆ្ងាញ់ដល់បងអូឆ្ងាញ់មែនតើអូមកទៀតណាបាទអូពីកងកាងសម្បូរច្រើនបងប្អូនអូអូមកទៀតណានេះតូចតូចមែនតែជាតិដល់មកមុនឆ្ងាញ់ដល់ពីអ្នកសាក់ពីអ្នកមកនេះណាម្ដងណាពីនេះណាចាយបងហ្នឹងអឺហ្នឹងហើយអើកធំទេបងកធំទេបងសុំកធំទេបងណាកុំអីនេះកធំទេបងអើហ្នឹងទុកខ្លះឲ្យកាមេរ៉ាមែនបងកុំដាក់អស់ពេកបាទបាទបងប្អូនវីដេអូយើងមានតែប៉ុណ្្នឹងទេបងប្អូនអរគុណច្រើនសម្រាប់ការទស្សនាបាទសង្ឃឹមជួបគ្នានៅវីដេអូក្រោយទេបងប្អូនបាទសូមអរគុណច្រើន bye bye.